បាទសូមជម្រាបសួរដល់បងបងបងអូនលោកតាលោកយាយព្រឹទ្ធមយើងទាំងអស់ដែលកំពុងទស្សនាបាទតាមប្រព័ន្ធ Facebook បាទហើយក៏ជម្រាបសួរផងដែរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះគឺបាទតํานាងក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC បាទលើកជាប្រធានបတ်មួយទៀតតកតងទៅនឹងបញ្ហាសុខភាពដដែលបាទគឺ និយាយអំពីជំងឺរីតក្រពេញទីរ៉ូអ៊ីតបាទជំងឺរីតក្រពេញទីរ៉ូអ៊ីតបាទអឺបងប្អូនអាចស្វែងយល់ជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC បាទបាទហើយមុននឹងចូលទៅដល់ប្រធានប័ត្ររបស់យើងខ្ញុំបាទក៏សូមអឺធ្វើការបង្ហាញជូនផងដែរនៅប្រព័ន្ធផ្សព្វផ្សាយបាទរបស់ក្រុមហ៊ុន ABC បាទ ប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC យើងមានតាមប្រព័ន្ធ YouTube បាទ YouTube យើងមាន Channel របស់ក្រុមហ៊ុន ABC បាទគឺ ABC ពន្លឺសុខភាពបាទ ABC ពន្លឺសុខភាពបាទ ABC នឹងជាភាសាអង់គ្លេសណាហើយដកឃ្លាបន្តិចទៅពន្លឺសុខភាពនឹងនៅក្នុងប្រធានបတ်នៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ YouTube គឺ channel របស់ក្រុមហ៊ុន DBC ណាបងបងបងៗអាចអញ្ជើញចូលមើលហើយអឺឃើញនៅក្នុងនោះមានប្រធានប័ត្រច្រើនដែលខ្ញុំបានលើកជំរាបជូនដើម្បីផ្ដល់ជាចំណេះដឹងផ្នែកខាងសុខភាពពេជដែលចំណាយឯពេជនោះមានពេជសំខាន់សំខាន់ពីរគឺ EBC ពលលឺសុខភាពដែរបាទពេជក៏ EBC ពលលឺសុខភាព EBC ជាភាសាអង់គ្លេសហើយពលលឺសុខភាពភាសាខ្មែរដែរ បាទហើយចំណែកភេកមួយទៀតនោះគឺឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺប៉ាងលីហូវបាទប៉ាងលីហូវបាទអឺជាភាសាអង់គ្លេសណា P A N G L W H O U V ណ uh, ាបាទហើយស so ូមបញ្ជាក់ជូនដែរថាក្រុមហ៊ុន EBC បាទជាក្រុមហ៊ុនអឺដែលមានប័ណ្ណពិសោតនៅក្នុងការដោះស្រាយសុខភាពនឹងយូរឆ្នាំបាទតាមរយៈដែលយើងមានប័ណ្ណពិសោតផង មានចំណេះដឹងផងមានផលិតផលគ្រប់គ្រាន់ផងជឿជាក់ថាជួយដល់បងបងប្អូនបងប្អូនដែលកំពុងមានបញ្ហាសុខភាពរសម្ភៃនឹងឲ្យជានាលងវិញបានណាបាទក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150ក្រ ாய் ពេតលុកសង់ចម្ងាយប្រហែលជា200ទៅ250ម៉ែត្រណាក្រ ாய் ពេតលុកសង់ចម្ងាយប្រហែលជា200ទៅ250ម៉ែត្រណា បាទទូរស័ព្ទមាន012ឬក៏015ទូរស័ព្ទមាន012ឬ015កតុយ98 11 25 98 11 25មកខ្សែទៀត088បាទ088ហ្នឹង time line 81ទៀតកតុយដូចគ្នាណា98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណា បាទអញ្ចឹងបងៗប្អូនៗអាចទម្រ�ដំណងបើសិនមានបំណងចង់សួរនាំរឿងរាវសុខភាពសពបែបយ៉ាងអីអាចទម្រ�ដំណងមកក្រុមហ៊ុនបាទអញ្ចឹងប្រធានដបត់នៅថ្ងៃនេះខ្ញុំបាទលើកអំពីប្រធានដបត់ដ៏សំខាន់មួយដែលជាពិសេសនឹងគឺថាមនុស្សច្រើនកើតនៅជំងឺប្រភេទណឹងគឺជំងឺប្រភេទណឹងរីតក្កពេញធេរ៉ូអ៊ីតបាទរីតក្កពេញធេរ៉ូអ៊ីតឬក៏យើងហៅថាไฮเปอร์ไทรอยឌីសឹម ណ <cin> <hyperthyroidism> <tongue> ៎រីកអូវើអាក់ធីវថៃរ៉យតណ៎하이ផូសៃរ៉យឌីសឹមណ៎ជាប្រភេទជំងឺរីកក្ពិញធេរ៉ូអ៊ីតណ៎បាទអញ្ចឹងបងៗប្អូនៗធ្លាប់លឺធ្លាប់ដឹងកន្លងមកក៏ច្រើនដែរហើយរឿងជំងឺរីកក្ពិញធេរ៉ូអ៊ីតនេះណ៎តើវាជាប្រភេទជំងឺយ៉ាងម៉េចណ៎ហើយវាឲ្យសញ្ញាយ៉ាងណាខ្លះណ៎អាចអញ្ជើញទស្សនាខ្សែវីដេអូនេះណ៎ជាមួយខ្ញុំបាទ ណ៎អ្នកនៅក្នុងខាង YouTube នេះយើងអាចមើលឃើញរូបភាពដើម្បីស្វែងយល់កាន់តែច្បាស់ណារឿងក្កពេញទីរ៉ូអ៊ីតហ្នឹងអញ្ចឹងក្កពេញទីរ៉ូអ៊ីតយើងស្គាល់ក្កពេញទីរ៉ូអ៊ីតតិចសិនជាទូទៅមនុស្សនឹងចូលទៅដល់ជំងឺមួយមួយយើងគួរតែមានការស្វែងយល់ឬក៏យល់អំពីជំងឺហ្នឹងអំពីសរីរាង្គហ្នឹងព្រោះធម្មតាមនុស្សយើងមានសរីរាង្គច្រើនយ៉ាងណានៅគ្រប់កលែងទាំងអស់អញ្ចឹងសរីរាង្គហ្នឹងវាឈឺដែរណា បាទតើកាលណាមានសរីរាង្គណាមួយអាសរីរាង្គនេះវាមិនមែនដើរត្រឹមត្រូវលហូតណាដូចម៉ាស៊ីនអញ្ចឹងបាទម៉ាស៊ីនឡានអីតើប្រើ10ឆ្នាំអីត្រូវជួសជុលហើយណាត្រូវដូរត្រូវយ៉ាងណាយ៉ាងណាអានេះវាដូចតែគ្នាមនុស្សយើងក៏អញ្ចឹងដែរបាទវាត្រូវតើខ្សោយទៅតខូចត្រូវតខាតណាហើយដូច្នេះហើយបានយើងត្រូវស្វែងយល់ហើយបានស្គីជ្រម្រូវទៅលើចំណុចទាំងអស់ហ្នឹងតកតងទៅនឹងដូចជាក្ពិញទូរីតជាដើមលាក់ណា ចង្កាពេញទូរិដ្ឋនេះសំបញ្ជាជូនណាសំបញ្ជាជូនតែជាក្រពេញមួយស្ថិតនៅនៅខាងមុខបំពង់កណាខាងមុខបំពង់កមានរាងដូចជាមេអំបៅមានផ្នែកខាងឆ្វេងនិងផ្នែកខាងខាងស្ដាំជាទូទៅមានមានអារម្មណ៍ដឹងទេលើកលែងទៅវិញធំនេះក្រពេញទូរិដ្ឋនៅក្រោមនេះបាននៅក្រោមនេះអឺនៅក្រោមពោកណានៅក្រោមពោកធម្មតាមនុស្សប្រុសមានពោកបើអ្នកថត់ឯងដូចខ្ញុំអីវាមិនសូវឃើញទេបើអ្នកស្គមឃើញពោកហ្នឹងអញ្ចឹងនៅក្រោមហ្នឹង ហើយវាអត់បើយើងផ្នែកមើលផ្នែកតេតេអញ្ចឹងវាមិនដឹងណាលើកឡើងតែវារីចអាហ្នឹងឧទាហរណ៍យើងមានជំងឺរីចអាហ្នឹងឃើញហើយគេពេញណាដែលយើងខ្មៃអញ្ចឹងហ่าតពកកប៉ុន្តែពកកមានច្រើនយ៉ាងបើវាមានពកខាងឆ្វេងខាងស្ដាំអីហូហែអញ្ចឹងទៅណាអាហ្នឹងគឺជាប្រភេទផ្សេងទៅទៀតត定នឹងគេហៅ Limnots បាទវាជាសាច់ដុស Limnote ឬក៏ជារបេងកូនកដោណា ឬក៏ជាកង់សែកូនកដៅឯដើមលាក់ឯចឹងទៅរឿងផ្សេងដោយ lain វិញគ្នាប៉ណ្ណនេះអត់ទេកពកពកក្នុងមុខចេះណាហើមកពកយើងថាហើមកពកណាអញ្ចឹងឬក៏ខ្មែរយើងគេហៅស្អីហ្នឹងពកជាតិពុលណាខ្មែរយើងហៅពកជាតិពុលតាមពិតវាមិនមែនពកជាតិពុលទេគឺតកតងនឹងក្បិញតិរ៉ូអ៊ីតហ្នឹងឯងណាឥឡូវចង់ពន្យល់ជូនឲ្យបងប្អូនបងប្អូនបានជ្រាបអញ្ចឹងណាអញ្ចឹងទីតាំងរបស់ក្បិញតិរ៉ូអ៊ីត ណបងបងប្អូនបងគួរតែយល់គឺកពីងទេរីតនៅក្នុងកយើងណ៎នៅបំពង់កផ្នែកខាងមុខហ៎ហើយនៅក្រៅមកកន្លែងពោកនោះមនុស្សប្រុសមានពោកណ៎ណាបាទមានរឿងដូចជាមេមបាវអញ្ចឹងវាមានប្រទេសសងខាងអញ្ចឹងមកហើយតតភ្ជាប់មកបាទកពីងទេរីតនៅទៅហ្នឹងអញ្ចឹងអ្នកដែលគាត់អាសាពោកកអាសាហើមកនៅផ្នែកខាងហ្នឹងអាហ្នឹងវាជាការរីកកពីងទេរីតដែរហ្នឹងណ៎ឲ្យយល់ផងណាបាទយើងខ្មែរយើងយើងហៅថា យ៉ាងម៉េចហៅថារីកជាតិពុលប៉ោងជាតិពុលអីយ៉ាងណាហ្នឹងអាស្រ័យការហៅទៅប៉ុន្តែយើងត្រូវយល់ពីជំងឺឲ្យច្បាស់បាទដើម្បីឈានទៅរកកាដោះស្រាយបើមិនចឹងទេវាចេះតែថាណាហើយក៏មិនយល់ច្បាស់តកតងនឹងជំងឺប្រភេទអញ្ចឹងអញ្ចឹងណាបាទអញ្ចឹងយល់ណាក៏ពីញទេរអ៊ីតនឹងគឺអញ្ចឹងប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 ងយើងមើលរូបភាពដឹងហ៎មើលរូបភាពដឹងហ៎គេណាបាទអ្នកនៅខាង YouTube នេះអាចមើលដឹងអញ្ចឹងនៅក្រៅមកពោក មនុស្សប្រុសយើងមានព وق កដុំកលយចេញមកស្រួចណាអានេះមនុស្សប្រុសយើងណាបាទហើយចឹងនៅក្រោមហ្នឹងមនុស្សស្រីក៏មានដូចគ្នាប៉ណ្ណិតែគាត់មនុស្សស្រីមិនមានអាព وق កហ្នឹងទេប៉ណ្ណិចង់និយាយពីទេរ៉ូអ៊ីតហ្នឹងមានដូចគ្នាណាមានរឿងដូចជាមេអំបៅចាហ្នឹងមានរឿងដូចជាមេអំបៅចឹងបាទវាមានប្រទេសសង្ខារនេះបាទហើយវាមានតភ្ជាប់គ្នាមកអញ្ចឹងតែនេះជាសារីរឿងមួយដែលយើងហៅថៃរយ Uh, glands ភាសាអង់គ្លេសហៅត াই រ៉យដ glandes បាទខ្មែរយើងបកប្រែតាមភាសាបារាំងយើងហៅថាកោតពេញទីរ៉យអ៊ីតបាទយាហៅអញ្ចឹងទៅណាព្រោះតែភាសាអង់គ្លេសហៅ thyroid glands បាទ hypothyroidism ហ្នឹងជាជំងឺរីកកោពេញទីរ៉យអ៊ីតឬក៏ over active thyroid នេះណាប្រភេទជំងឺរីកកោពេញទីរ៉យអ៊ីតហ្នឹងហាក់ហ្នឹងអាចអាចកើតមានសិង្ឃគ្រប់គ្នានៅជាពិសេសនៅពេលដែលរាងកាយហ្នឹងវាវាដើរមិនប្រកបក្តីវាកើតមានអាជំងឺហ្នឹងហាយ អ្នកស្គមស្គមមកប៉ន្តែតាមពិតយើងហៅអ្នកស្គមកើតអាហ្នឹងតែចង់បញ្ជាក់ថាមកពីកើតអាហ្នឹងបើវាស្គមណាហ្នឹងវាអញ្ចឹងណាមកពីកើតអារីកកពីងធីរេតហ្នឹងបានវាស្គមណាហើយអាស្គមហ្នឹងបង្ហាញថាភាកច្រើនកើតអាហ្នឹងបើមានក تاب ផ្សេងដែរបាទអញ្ចឹងបងបងប្អូនបានយល់អំពីអំពីយើងហៅថាទីតាំងហើយនឹងកពីងធីរេតហ្នឹងថាវានៅតាណាសរីរាង្គនឹងយ៉ាងម៉េចគេណា បាទក្ពិញទូរិដ្ឋនេះសំបញ្ជាជូនបងបងប្អូនៗបានជ្រាបបាទជាក្ពិញមួយដែលមានមុខងារបាទជាក្ពិញមួយដែលមានមុខងារបញ្ចេញអរម៉ូនដ៏សំខាន់ណាវាមានតួនាទីណានៅក្នុងការបញ្ចេញអរម៉ូនដើម្បីធ្វើឲ្យតលយៈភាពទៅដល់ប្រព័ន្ធសម្យករបស់រាងកាយធម្មតារាងកាយយើងវាត្រូវការសម្យកពាក្យថាសម្យកនឹងបានន័យថាវាដើរត្រឹមត្រូវ វាទទួលសារជាសារជាតិបំពួនទឹកអុកស៊ីសែននឹងមានការសಂយោគត្រឹមត្រូវហ្នឹងគេណាបាទអញ្ចឹងអញ្ចឹងមកពីអរម៉ូននឹងវាជាជំនួយណាមកពីអរម៉ូននឹងជំនួយដើម្បីអញ្ចឹងក្កពេញទីរ៉ូអ៊ីតនៅនៅក្រោមនេះនៅពងកោយើងនៅกระดูกហ្នឹងអានឹងមានតួនាទីបញ្ចេញអរម៉ូនដើម្បីទី1គឺធ្វើឲ្យប្រព័ន្ធសម្យោគនឹងដើរត្រឹមត្រូវទី2ធ្វើឲ្យមានការលូតលាស់បាទធ្វើឲ្យមានការលូតលាស់ទៅដល់សរីរាង្គណាផ្សេងផ្សេងអញ្ចឹងតែ ណ៎ជាទូទៅក៏ពេញទីរេតត្រូវបែងអរម៉ូនស្មើទេណ៎ឧបមាថាយើងបែងប្រមាណចំនួនអរម៉ូន100ចឹងវា100ចឹងលើកខ្វះតិចតូចតិចតូចចឹងណាវាមិនបានជាខ្លាំងពេកទេវាស្មើដើម្បីឲរាងកាយយើងដើរព្រោះរាងកាយយើងក៏ត្រូវការអរម៉ូនវាត្រូវការអរម៉ូនទាំងអស់រាងកាយរបស់យើងនិយាយទៅគឺគ្រប់កន្លែងសុទ្ធតែពេញណ៎គ្រប់កន្លែងមានកពេញទីរេតកពេញទឹកកពេញត្រង់នោមកពេញស្អីស្អីចឹងទៅ ណ៎ក្កពេញប្រូស្តាតក្កពេញអឺក្រុបតផ្នែកហ្នឹងបើនិយាយដោយខ្លីមកតួសរីរាង្គហ្នឹងគឺដើម្បីឲ្យវាប្រព្រឹត្តទៅបានល្អវាអាស្រ័យទៅលើក្កពេញទីរ៉ូអ៊ីតនិងក្កពេញទូទៅហើយនិងក្កពេញអង់ដ្រូគ្រីនមែនទេអឺអញ្ចឹងមានក្កពេញដ៏សំខាន់មួយនៅអង្គរយើងហៅថាក្កពេញទីរ៉ូអ៊ីតណាភាសាបរាំងណាហៅថាទីរ៉ូអ៊ីតអញ្ចឹងយើងហៅតាមភាសាគេ ប <Sess> ាទហើយភាសាអង់គ្លេសថៃរ៉យហ្នឹងហើយអាហ្នឹងបញ្ចេញអរម៉ូនណាដើម្បីឲ្យប្រព័ន្ធសម្យោគដើរត្រឹមត្រូវដើម្បីធ្វើឲ្យរាងកាយនឹងលូតលាស់បានល្អទៅតាមធម្មជាតិណាទៅតាមធម្មជាតិបាទបញ្ចេញទៅគឺអរម៉ូននឹងចូលទៅក្នុងឈាមឈាមនាំអរម៉ូនទៅធ្វើឲ្យតលយៈភាពគ្រប់សរីរាង្គបាទអញ្ចឹងអានេះជារឿងសំខាន់ណាស់សំខាន់ណាស់ដើម្បីឲ្យកូនពេញនឹងដើរត្រឹមត្រូវណាបងបងបងប្អូនលោកតាលាយព្រឹត្តយើងគួរតែស្វែងយល់ ណ៎ក្កពេញមិនថារឿងធីរ៉ីតទេក្កពេញតាណាក៏ដោយទៅត្រូវការអម៉ារក្កពេញទឹកដើមមិនត្រឹមត្រូវក៏គួរធណៈឃើញទេក្កពេញតម្រង់ណោមដើមមិនត្រូវទៅក៏គួរធណៈណ៎ក្កពេញស្អីផ្សេងផ្សេងអញ្ចឹងតែបាទអញ្ចឹងនេះចង់បញ្ញលជូនតកតងនឹងក្កពេញធីរ៉ីតអញ្ចឹងបងៗបងប្អូនយល់ហើយថាក្កពេញធីរ៉ីតមានតួលេខនីតិនៅក្នុងការបញ្ចេញអម៉ូនណាស្ដាប់ឲ្យទាន់បញ្ចេញអម៉ូនដើម្បីធ្វើឲ្យប្រព័ន្ធសម្យករាងកាយដើមមិនត្រឹមត្រូវអដើរត្រឹមត្រូវ ណ៎ដើម្បីធ្វើឲ្យសារីរាងមានការលូតលាស់បានល្អណ៎លូតទៅល្អកុំឲ្យវារួយវាក្រិនណ៎ហើយកុំឲ្យវាដើរទៅខុសប្រកដីនេះណ៎អឺតើកាន់ដើរខុសប្រកដីវាកើតជំងឺអាហ្នឹងចឹងហើយបើមនុស្សក្មេងកាលណាអឺមានបញ្ហាក្ពិញទីរ៉ូអ៊ីតនឹងដែរចឹងការបញ្ចេញអរម៉ូនអត់គ្រប់វានាំឲ្យក្មេងហ្នឹងក្រិនអីចាំដើមលាក់អីចឹងទៅណាហើយមុខងារសារីរាងហ្នឹងគឺថាមិនប្រកដីហើយឈឺរហូត នៅឈឺរាំរៃមន្តជប់ជោអីចឹងទៅមនុស្សចាស់ហ្នឹងក៏ចឹងដែរដូចអ្នកក្លាគាត់ស្គមចឹងទៅហូបស្អីក៏មិនកើតនៅគ្រូអីក៏មិនឆ្ងាញ់ហើយរបស់របរមានបើនៅទៅអត់រួចអឺហ្នឹងមួយទៅខ្លះក៏មានអាជំងឺដោយរបៀបភ័យភ័យអីចឹងទៅអារម្មណ៍នៅក្នុងខ្លួនឯជាដើមលាក់អីចឹងទៅប៉ោងភ្នែកប៉ោងកអីចឹងជាដើមលាក់អីចឹងទៅ ណ៎រឿងច្រើណាអាហ្នឹងតកតុងនឹងការដើមត្រឹងត្រឹងនៃសរីរាងអាហ្នឹងនាំឲ្យកើតមានជំងឺធ្ងន់ធ្ងរទៅពេកក្រោយណាអញ្ចឹងបានថារឿងរ៉ាវទាំងអននេះវាតកតុងក្កពេញទាំងមូលហើយក៏ពេញទាំងនោះមានដូចជាក្កពេញតេរ៉ូអ៊ីតជាដើមຫຼັກណាអញ្ចឹងយើងដឹងហើយក្កពេញតេរ៉ូអ៊ីតហ្នឹងគឺនៅអង្គរយើងណាបងប្អូនប្រុសស្រីអាចយល់បាទឥឡូវយើងនិយាយពីជំងឺក្កពេញតេរ៉ូអ៊ីតរីតឬក៏រីតក្កពេញតេរ៉ូអ៊ីតដែលយើងហៅថា overactive thyroid or hyperthyroidism hyperthyroidism ណាជាប្រភេទជំងឺដែលផ្នែកយើងហៅថារីកកពិញទរអ៊ីតពាកថារីកបាននិយាយថាធំធំជាងមុនគេណាបាទនឹងឧបមាថាឥឡូវយើងធម្មតាដូចបៃដូងរីកដូចស្អីរីកអញ្ចឹងផ្សៅមរីកអញ្ចឹងតែឧបមាប៉ុណ្្នឹងអញ្ចឹងវារីកធំជាងមុនធំជាងមុនជាងមកអានឹងរីកហើយបាទធំហុំរបស់វាហ្នឹងគឺថារីកមេតធំជាងមុនតែអញ្ចឹងក្នុងនៃហ្នឹងគឺវិញទរអ៊ីតក៏អញ្ចឹងដែររីកធំជាងមុនដូចគ្នាអញ្ចឹង ដែលជាប្រភេទជំងឺដែលកពិញទេរីតរីកធំជាធម្មតាហើយធ្វើការបញ្ចេញអរម៉ូននឹងច្រើនពេកនាំឲ្យប្រព័ន្ធសម្យោគរាងកាយដើរមិនត្រឹមត្រូវណារហូតដល់ធ្វើឲ្យបេះដូងដើរយឺតរហូតដល់ធ្វើឲ្យសក់ធ្ងន់ណាហើវហត់អស់កម្លាំងអីចឹងដែរម្ល៉េះបាទអញ្ចឹងគឺទួលនីតិសំខាន់ជំងឺដ៏សំខាន់មួយនេះគឺថាវាតតងនឹង mau ពីកពិញទេរីតវាធ្វើការខ្លាំងពេកវាធ្វើការខ្លាំងជ្រុល នៅពេលប្រចេញអកម៉ូនច្រើនជ្រុលអាអកម៉ូននឹងច្រើនជ្រុលក៏អត់បានវិញទៅជំងឺអ៊ីចឹងហ្នឹងបាទវិញទៅជាបេះដូងដៅញាប់វិញទៅនេះអាខ្វាស់ក៏អត់បានអាលឹះក៏អត់កើតនេះអ៊ីចឹងបានថានៅក្នុងសរីរាង្គរបស់មនុស្សយើងក៏ដូចជាអវយវ័យគឺថាឲ្យនៅក្តាលឲ្យនៅស្មាល់ធម្មតាអកម៉ូនទាំងអស់ហ្នឹងត្រូវប្រចេញដោយពួកក្ពិញទីរ៉ូអ៊ីតក្ពិញផ្សេងៗហ្នឹងឲ្យវាស្មើកុំឲ្យវាលឹះកុំឲ្យវាខ្វាស់ឃើញទេកុំឲ្យវាលឹះឲ្យខ្វាស់ ក៏មកឲ្យខ្វះតើលឺក៏អត់បានខ្វះក៏អត់កើតណែអានឹងចង់និយាយចឹងហ่ะវាសុទ្ធតែកើតជំងឺទាំងអស់ណែសុខកើតជំងឺទាំងអស់គេណែដូចយើងចឹងឧទាហរណ៍តើលើរឿងរាវក្នុងជីវិតរបស់យើងរឿងនិយាយសកម្មភាពរបស់យើងយើងអង្គុយទៅក៏អត់បានគេណែមនុស្សដែលអង្គុយវាស់វាស់ល្ងែឈឺឥឡូវហ្នឹងมันយូរមិនឆាប់ឈឺហ៎មនុស្សដែលដេកទៅក៏អត់កើតណែដេកវាស់វាស់ល្ងែឈឺឥឡូវហ្នឹងគេណែសាក់មើលដេកមួយថ្ងៃទល់ដេកកើតទេកុំឲ្យអង្គុយសោះក ណេះហើយដើរមួយថ្ងៃទល់យប់គាត់បានដែរទោះអមមានដេកខ្លះដើរខ្លះចឹងហ្នឹងអញ្ចឹងសកម្មភាពប្រចាំថ្ងៃរបស់មនុស្សវាត្រូវចឹងនៅក្នុងគភែងមួយមួយក៏ចឹងដែរมันឲ្យបញ្ចេញអកមុនច្រើនពេកហើយក៏มันឲ្យបញ្ចេញអកមុនតិចពេកបញ្ចេញអកមុនតិចពេកអស់កម្លាំងដូចគ្នាអាចច្រើនជ្រុលហ្នឹងក៏អស់កម្លាំងដែរណេះអាអត់អាអាខ្វះហ្នឹងក៏អត់បានដែរគេណេះខ្វះធ្វើឲ្យសរីរាង្គហ្នឹងណេះវាអត់គ្រប់គ្រាន់មើលដើរអត់ត្រូវណេះអាលឺហ្នឹងក៏ដើរជ្រុលពេក ចឹងនៅក្នុងរឿងនេះចង់បញ្យល់ជូនបងបងប្អូនថាណាអាក្កពេញទេរអ៊ីតក៏ដូចជាក្កពេញផ្សេងផ្សេងហ្នឹងវាអាចដើរខុសប្រកបដីហើយទីបំផុតយើងកើតជំងឺហើយអាជំងឺចឹងចឹងវាជួងកើតរោគដំណះស្រែអត់ចេញឯងបើយើងអត់យល់រោគដំណះស្រែអត់ចេញឯងវាចេះទៅរោគខុសរោគនេះរោគនោះហើយគេរោគមិនឃើញអីមិនឃើញអីតាមពិតវាមកពីអាក្កពេញហ្នឹងហើយអាក្កពេញហ្នឹងទៅពេញទៅក្នុងខ្លួនឯងហ្នឹងមកទួសរីរាង្គឯងទៅជាបាល់ទៅមិនដែរណា ណែលើកឡើងក្កពេញខ្លះវានាំឲ្យសញ្ញាឲ្យដឹងអាកន្លះទៀតវាមាននាំឲ្យណាណែវាចាប់ដើមផ្ដើកົບប្រកដីឬក៏ថាវាឲ្យដែរប៉ិនឲ្យដល់វាហុះពេលបដោយក៏មានដែរបាទអញ្ចឹងដូចជាក្កពេញតូរ៉ាយតជាដើមលាក់ណាអញ្ចឹងជំងឺរីកក្កពេញតូរ៉ាយតជាប្រភេទជំងឺដែលបង្ហាញអំពីការរីកធំណែការរីកធំនៃក្កពេញតូរ៉ាយតនឹងឯងណែដែលដែលជាជាកាបង្កើតឡើងដោយសារតែវាសកម្មជ្រុល ណ៎ក្នុងការបែងចែកអកមូនច្រើនពេកឃើញទេឧបមារាអកមូនក៏ឲ្យវាចេញមិនហានឧទាហរណ៍ថាឥឡូវបែងចែកត្រឹមលេខ10ចឹងដកនេះវាចេញលោ20 30 50អីចឹងដែរអញ្ចឹងវាវាហួសកំណត់ហួសកំណត់ដល់ចឹងទៅអាអាសារីនេះនឹងដែលត្រូវទទួលអកមូនដើម្បីដំណើរការក៏វាដើរអត់បានទេវាហួសពេកណ៎ហួសពេកដូចដូចដូចឧទាហរណ៍ថាឡានយើងចឹងណ៎គេចាក់ធុងទឹកអីមកថាធុងទឹក គេឲ្យប្រមាណអញ្ចឹងទៅធ្វើ4លីត្រតែយើងចាក់ឲ្យដល់10លីត្រអីទៅមិញហូចវាចាល់ម៉ាស៊ីនទាំងបាត់ហើយឧទាហរណ៍អញ្ចឹងព្រេងម៉ាស៊ីនក៏អញ្ចឹងដែរបាទអញ្ចឹងបានថាវៃវៃឲ្យស្មើហ្នឹងឯងបាទអញ្ចឹងມັນចង់បញ្យលជូនណាបាទអឺយើងឃើញរីកណារីកធំអញ្ចឹងគេណាបាទនេះនេះធម្មតា normal thyroid អានេះគេហៅ in large សាយរយណាបាទអញ្ចឹងអញ្ចឹងណែវាជាប្រភេទជំងឺកពិនតេរីតដែលដែលរាកធំណាហើយរាកធំហ្នឹងមកពីអីមកពីវាបច្ចែងអុកមូននេះច្រើនជ្រុលណាបាទឃើញណាភ្នែកអាហ្នឹងប៉ះពល់ភ្នែកប៉ះពល់ពុំកកប៉ះពល់កប៉ះពល់ភ្នែកភ្នែកឡើងលៀនជាណាំមើលទៅអ្នកដែលលៀនភ្នែកហ្នឹងចាំចាំអ្នកលៀនភ្នែកហ្នឹងគឺអឺតកតងនឹងរាកកពិនតេរីតដែរណាជួនកាលបើវាមកប៉ះភ្នែកខ្លាំង វាធ្វើទុកភ្នែកខ្លាំងវាលៀនលៀនភ្នែកជូនកាល់ភ្នែកអត់សូវអីតែវាធ្វើទុកកណែណែធ្វើទុកកខ្លាំងអានឹងវាទៅជាប៉ោងពងកណែដែលខ្មែរយើងគេហៅថាអីគេហៅថាពោកជាតិពុលនោះណាបាទពោកជាតិពុលណែវាអាយនឹងបណ្ដាលមកវិជាតិពុលនឹងឯងហ្នឹងវាតាមពិតទៅបើយើងនិយាយពីរឿងសុខភាពហ្នឹងវាវាពែព័ន្ធគ្នាអញ្ចឹងប៉ុន្តែយើងនិយាយទូទៅហ្មងថាវា វិជាការរីកណាវិជាការរីកក្ពិញប្រូស្តាណែមិនអតិស័យក្ពិញទីរ៉ូអ៊ីតមិនក្ពិញប្រូស្តាទីក្ពិញប្រូស្តាក្រោមនេះច្បាស់ណាបាទអញ្ចឹងវាមកពីរឿងអស់ហ្នឹងណាអញ្ចឹងហើយបានបងបងប្អូនគួរតែមានការយល់ណាយល់ពីរឿងរាវអស់ហ្នឹងអញ្ចឹងនេះជាសញ្ញាដែលបង្ហាញហើយជាពិសេសទៅទុកភ្នែកហើយទៅទុកបំពង់កណាបាទឥឡូវយើងនិយាយពីមូលហេតុរីកក្ពិញប្រូស្តាក្ពិញទីរ៉ូអ៊ីតនៅមូលហេតុអីមូលហេតុវាមានការផ្សំច្រើន នៅមានការផ្សំច្រើនពីចំណុចមួយចំណុចទៅមួយចំណុចទៅមួយចំណុចមួយចំណុចបាទតាមពិតទៅហិតផលដូចបានពន្យល់អញ្ចឹងថារឿងរ៉ាវសុខភាពវាមិនមកពីមហិតទេវាមានហិតផលច្រើនណាស់ដែលនាំឲ្យកើតមានជំងឺមួយមួយអញ្ចឹងហើយបានការដោះស្រាយដើម្បីឲ្យត្រឹមត្រូវបំផុតទៅដោះស្រាយជារួមដូចដែលយើងបានធ្វើកន្លងមកអញ្ចឹងបើសិនមានការដោះស្រាយណាមួយបើគ្រាន់ថាទៅបង្ក្រាបរោគសញ្ញាអានឹងអត់ជាទេ ណែអត់អត់ជាបិទឱកាសកោតទៀតណែទូបិទជាឱកាសទៀតណែវាគង់តែកោតទៀតក្នុងរយៈពេលខ្លីឬក៏យូរ6ខែមួយឆ្នាំ4 5ឆ្នាំ4 10ឆ្នាំអីចឹងទៅពីព្រោះការដោះស្រាយហ្នឹងវាមិនមែនជាការដោះស្រាយដោយដោយជីករឹសនេះបញ្ហាជាការដោះស្រាយគ្រាន់តែបង្ក្រាបណែអញ្ចឹងជាងឺយើងគួរតែតែយល់រាល់បញ្ហាសុខភាពទាំងអស់មិនមែនថាយើងមិនដោះស្រាយដោយបង្ក្រាបទេបង្ក្រាបក៏បង្ក្រាបក៏ប៉ុន្តែជីករឹសក៏ជីករឹសគល់ ກະແດអានឹងចាប់យល់អញ្ចឹងណាអានឹងបញ្ជាដាច់បើមិនអញ្ចឹងហ្អេអត់ទេនៅតែកើតទៀតឬក៏អាចមិនកើតជំងឺហ្នឹងក៏ជំងឺផ្សេងដែរណាអញ្ចឹងហើយដូចក៏ពេញ теорie ដូចជាដើមលាក់អញ្ចឹងអានឹងមកពីអីមកពីយើងថៃតွမ်းដែរណាបើយើងថៃតွမ်းមានអីកើតណាអញ្ចឹងហើយបានបានត្រូវយល់យល់ឲ្យឈានតរោការថៃតွမ်းឬក៏ដោះស្រាយបើកើតល្មមមមណាឥឡូវនិយាយពីមូលហេតុមូលហេតុដែលបង្កឲ្យរីក ណាកកពេញទុរ៉ៃតណាទីមួយគឺអាចបណ្ដាលមកពីប្រព័ន្ធការពារដើមិនត្រឹមត្រូវវាយប្រហារចំកពេញទុរ៉ៃតនឹងឯងណាអានឹងអាចថា auto immune disease នេះគេចាត់ទុកណាវាអាចបណ្ដាលមកពីរឿងហ្នឹងមួយ auto immune disease ណាមានន័យថា immune disease បានន័យថាជាជំងឺដែលយើងនិយាយពីប្រព័ន្ធការពារសិន ប្រព័ន្ធការពីហ្នឹងបាននេះថាវាការពីរាងកាយយើងណាការពីដើម្បីឲ្យវាស្មើដើម្បីឲ្យដើរត្រឹមត្រូវដើម្បីទុបតុលជាមួយមេរោគបកការលាណាទុបតុលអីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងមនុស្សយើងក៏មានប្រព័ន្ធការពីប៉ុន្តែពេលខ្លះនោះណាពេលណាមួយនោះប្រព័ន្ធការពីហ្នឹងវាផាន់ច្រឡំបាទវាផាន់ច្រឡំស្មានតែមេរោគណាអាហ្នឹងវាផាន់ច្រឡំហ្នឹងដើរត្រឹមត្រូវឲ្យគេហៅដើរត្រឹមត្រូវឬក៏វាផាន់ច្រឡំណាថានេះអាហ្នឹងមេរោគអ្ហា អញ្ចឹងវាបញ្ចេញអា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 តបហ្នឹងទៅវៃវាហាចំទៅហូចអានឹងបដោយឃើញទេអាហ្នឹងគេហៅអូតូអ៊ីម يون ីតីហ៎ណាទៅយល់អញ្ចឹងណាហើយសម្បូរណាអូតូអ៊ីម يون ីតីហ្នឹងឥឡូវសម្បូរអាពីព្រោះរាងកាយយើងវាអត់ទល់លក្ខខណ្ឌអូម៉ាថាវៃចំលំពេងទៅជាទៅនោមផ្អែមបដោយទៅណាមកពេកហ្នឹងវៃចំសួតខូចសួតទាំងស្រុងវៃចំជើងប៉ោងជើងអីចឹងទៅ ណ៎វៃចំស្បែកខូចស្បែកទាំងស្រុងអញ្ចឹងតែច្រើនណ៎ជំងឺហ្នឹងនៅជំងឺអូតូអ៊ីម يون ីទ៊ីហ្នឹងអញ្ចឹងបើសិនទៅវៃចំកពិញធីរ៉ូអ៊ីតវាធ្វើឲ្យប៉ោងកពិញធីរ៉ូអ៊ីតហ្នឹងតែណ៎អញ្ចឹងអាហ្នឹងគឺការសិក្សាស្រាវជ្រាវរបស់អ្នកអ្នកវិជ្ជាសាស្រ្តដែលគេរូឃើញថាមកពីវីរិកហ្នឹងដោយសារទីមួយវាអាចបណ្ដាលមកពីជំងឺណ៎អូតូអ៊ីម يون ីទ៊ីគឺជំងឺដែលប៉ពាន់ការពៀវៃបរហាចំកពិញធីរ៉ូអ៊ីតឃើញណ៎វាអាចមកពីបណ្ដាល បណ្ដាលមកពីផ្នែកណឹងបណ្ដាលមកពីផ្នែកមួយទៀតគេសិក្សាស្រាវជ្រាវវាអាចនឹងមានសាច់ដុះណាអាចនឹងមានសាច់ដុះនៅទៅនឹងណាអាចថាកោសិកាអឺរបស់ក្កពេញធេរ៉ូអ៊ីតហ្នឹងវាចាប់ដើមលូតលាស់ខុសប្រក្រតីអញ្ចឹងធ្វើឲ្យកោសិកាដតីដតីនោះវាត្រូវទៅធ្វើរងប៉ះពាល់ដូចនេះការបញ្ចេញអឺអរម៉ូនសកម្មសកម្មជ្រុលហ្នឹងក៏បញ្ចេញច្រើនពេកហ្នឹងណាវាអាចបណ្ដាលមកពីកតាហ្នឹងផងវាអាចបណ្ដាលមកពីការរលាក នៅជញ្ការវារលាករលាកដោយសារមេរោគផ្សេងផ្សេងនោះដែរឃើញទេវាអាចបណ្តាលមកពីការរលាកកប៉េងជេរ៉ៃតហើយចំណុចមួយទៀតក៏អាចបណ្តាលមកពីចំនួនជាតិរ៉ែច្រើនពេកជាពិសេសរ៉ែไอយ៉ូឌីនណារ៉ែไอយ៉ូឌីនណារ៉ែไอយ៉ូឌីននេះគឺជាប្រភេទរ៉ែមួយដែលភូមិច្រើនយ៉ាងបានពីគ្រឿងសមត់ណាបានពីគ្រឿងសមត់ណាបានន័យថាហាសមត់ភូមិច្រើននេះគឺមានម្បងរ៉ែไอឌីនហ្នឹងចឹងគ្រឿងសមត់របស់មានអី វិញមាន seafood ហ្នឹងវាមានបកងបកាក្តាមស្អីហ្នឹងហ្នឹងទាំងអស់ហ្នឹងវាអាចនឹងបណ្ដាលមកពីជាតិ R I D នឹងច្រានពេក R ហ្នឹងវាសំខាន់បើមិនច្រានពេកក៏មិនល្អប៉ុន្តែអាកត្តាបណ្ដាលមកពីគ្រឿងសមុទ្រអា R I D នឹងច្រើនហ្នឹងវាភាករួយតិចព្រោះធម្មតារាងកាយវាចេះធ្វើការហើយរឿងលើសនោះវាងាយលើសទេបើរាងកាយទៅបើនិយាយចំទៅมันងាយនឹងលើសទេបើខ្វះមាន បកខាស់មានបើថាលើសវាងាយលើៗណាអាហ្នឹងគឺជាគឺជារឿងដែលគេសនសនដ្ឋានណាបើយើងនិយាយពីរាងកាយយើងពិតប្រាកដមិនងាយនឹងលើសទេបកខាស់មានណាបាទអញ្ចឹងអញ្ចឹងចំណុចទាំងអស់ហ្នឹងហើយនឹងចំណុចមួយទៀតអាចបណ្ដាលមកពីការប្រើប្រាស់ថ្នាំអរម៉ូនច្រើនពេកជួនកាលគាត់ប្រើប្រាស់ថ្នាំអរម៉ូនច្រើនថ្នាំអរម៉ូនហ្នឹងថ្នាំជួយឲ្យសាច់ចាំថ្នាំស្អីស្អីអញ្ចឹងណាបាទថ្នាំច្រើនអញ្ចឹងទៅជួយឲ្យរដូវនឹង ដើត្រឹមត្រូវអីយ៉ាងណាវាមិនមែនធម្មជាតិណាបាទជួយឲ្យសាច់នឹងសអសាច់នឹងចាំសាច់នឹងភ្លឺជួយឲ្យរដើដើរទៀងទាត់ជួយឲ្យសូដន់នឹងវាធុំអីជាដើមលាក់អីចឹងទៅឬក៏ជួយឲ្យផ្នែកស្ត្រីនោះវាល្អឡើងវិញអីជាដើមលាក់អានឹងសត្វតាជាប្រភេទថ្នាំអឺជំរុញបង្កើនអកមូនណែហើយអាថ្នាំនឹងវាអាចធ្វើឲ្យក្ពិញនីមួយមួយនឹងដើរខុសប្រកបដីក៏អាចថាបានដែរអញ្ចឹងបានថារបស់មិនមែនធម្មជាតិ អានឹងមិនគួរមិនគួរយើងលេងសើចទេរបស់មិនធម្មជាតិมันគួរទេណាបាទពីព្រោះរាងកាយយើងវាត្រូវការធម្មជាតិហើយដល់យើងយកអាខុសពីធម្មជាតិមករុញវាឲ្យធុំឲ្យអីហ្នឹងគឺវាមិនមិនជាល្អណាវាអាចកើតទៅជាជំងឺហើយបើប៉ះពាល់ទៅដល់កប៉េងមួយមួយដូចជាកប៉េងទេរ៉ាអ៊ីតអីណាអាចរីកធុំប៉ោងទៅជាជំងឺវិញបណ្ដោយណាវាមិន ធុំមកផ្សេងវាធុំមកក៏ពេញត្រឿអ៊ីតហ្នឹងអាហ្នឹងអាចបញ្ហាណាអញ្ចឹងចង់បញ្យល់ជូនឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងបងបងប្អូនស្ដាប់នៅមូលហេតុដែលបង្ករីកកពេញត្រឿអ៊ីតហ្នឹងវាអាចទី1បណ្ដាលមកពីប្រព័ន្ធការពាដើមมันត្រឹមត្រូវទី2វាអាចបណ្ដាលមកពីសាច់ដុសណាយើងត្រូវសិក្សាតាមដានទៀតណាថាមានសាច់ដុសដែលអត់ហ្នឹងនិយាយមើលតាមហ្នឹងទៀតណាទី3បានអាចមកពីរលាក អាចបណ្ដាលមកពីរលាកទី4វាអាចបណ្ដាលមកពីតកតងទៅនឹងសារធាតុរ៉ែឈ្មោះអាយអូឌីននឹងច្រើនពេកឬអ្នកនោះគាត់ទទួលទានអាហារសមុទ្រនឹងច្រើនជ្រុលយ៉ាងទៅប៉ុន្តែចំណុចហ្នឹងគឺកំររភាគរយវាតិចណាស់កំររណានិយាយចំណុចហ្នឹងហ่ะបាទកំររយកមែនទែនมันมันมันមិនច្រើនទេ100%សឹងតែមាន6-2%ហ្នឹងសឹងគ្មានផងហើយចំណុចទី5នោះគឺតកតងការប្រើប្រាស់ថ្នាំអកម៉ូនច្រើនអាការប្រើប្រាស់ថ្នាំអកម៉ូនច្រើននេះសម្បង សបោពួកអ្នកខ្លះគេចង់បានដូចយមយាអញ្ចឹងថាគេចង់បានដើមទ្រូងគេធំគេចង់បានស្បែកគេសខុសប្រកដីលឿនតាន់ចិត្តអញ្ចឹងគេត្រូវផឹកណាដើម្បីជំរុញអរមូនគេចង់បានសាច់គេចាំដោយដោយខុសធម្មជាតិហើយគេចង់បានផ្នែកស្ត្រីណាបាទឲ្យវាល្អឡើងវិញអីចឹងដើរជាដើមល្អអីចឹងទៅអានឹងសុទ្ធតែរឿងមិនល្អអញ្ចឹងការដែលរីកក្បីទៅទូរិដ្ឋវាបណ្ដាលមកពីរឿងអស់ហ្នឹងណាវាអាចបណ្ដាលមកពីការផ្សំធាតុ ໃນបញ្ហាអស់ហ្នឹងហើយទីបំផុតយើងរីចហើយបាទរីចហើយហ្នឹងចង់បើជូនបងប្អូនមើលជ្រាបអញ្ចឹងណាហើយតើរីចវាអត់ស្រួលទេវាអត់ស្រួលទេដូចលើកឡើងអញ្ចឹងប៉ះពណ៌គ្រប់កន្លែងណាព្រោះធម្មតាការការដែលក្ពិញទីរ៉ីតនេះវាបញ្ចេញអរម៉ូនច្រើនជ្រុលអាហ្នឹងគឺធ្វើឲ្យសរីរាង្គហ្នឹងដើរអត់ត្រឹមត្រូវទៅវិញតាមពិតសរីរាង្គរបស់មនុស្សម្នាក់មួយនីមួយមួយវាត្រូវការអរម៉ូនដើម្បីឲ្យដើរត្រឹមត្រូវប៉ុន្តែក៏វាអត់ត្រូវការច្រើនដែរ ត្រូវការតាមធម្មជាតិរបស់វាគ្រប់សរីរាងទាំងអស់ត្រូវការធម៌ជាតិរបស់វាហើយដល់យើងវាច្រើនជ្រលវាដើរមិនត្រូវដូចដូចក្នុងម៉ាស៊ីនមួយអញ្ចឹងគាត់ថាឥឡូវស្ព្រេញសាំងនេះវាបាញ់ទៅប៊ូស៊ីណាបាញ់ទៅសបាប់ឧទាហរណ៍អញ្ចឹងអូម៉ាគេបាញ់ប្រមាណចំណុះវាលបឿនវាបាញ់ប្រមាណ100ហើយដល់យើងបាញ់ដល់200វាទទួលមិនទាន់វាដុតបច្ឆេះមិនទាន់គេណាវាទៅឆ្លក់ទៅយីអីអញ្ចឹងទៅណាបេនសាំងហ្នឹងឧទាហរណ៍អញ្ចឹងណាខ្ញុំពយលជូនអញ្ចឹង ណ៎អញ្ចឹងម៉ូតូនឹងមិនឆេះបានអត់ឆេះណ៎អញ្ចឹងវាឲ្យទៅព្រមអាលមមបានហើយមកវាឆេះស្រួលហើយដល់សាំងនឹងវាហូរមកអိုင်းដាក់ឲ្យមកនឹងឧទាហរណ៍អញ្ចឹងព្រមយល់យល់អញ្ចឹងនៅក្នុងសរៀងកាយយើងដូចគ្នាបែបបាត់អត់ខុសទេអញ្ចឹងបាននៅក្នុងគូការថែទាំសុខភាពណ៎គេឲ្យយើងទទួលទានចំណីអាហារបានត្រឹមត្រូវឲ្យគ្រប់ក្រាន់ហើយគេឲ្យយើងហាត់ប្រានគេណ៎គេឲ្យយើងលៀងចិត្តពុលជាដើមលាក់នឹងដើម្បីអីដើម្បីឲ្យវាដើរស្មើ តែកានតែវាដើមមិនស្មើឯងមកឈឺហើយណាបាទអញ្ចឹងក្នុងនេះហ្នឹងណាបយលបយលឲ្យយល់ក្នុងនេះហ្នឹងណាអញ្ចឹងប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 ្អូនតងអគឺយល់ហើយពីជំងឺរីកក្ពិញប្រូស្តាណាជាច្រឡំពាក្យរីកក្ពិញតិរ៉ូអ៊ីតណាភាសាខ្មែរវាមានក្ពិញប្រូស្តាវាមានក្ពិញតិរ៉ូអ៊ីតជំងឺដែលអាចកើតហ្នឹងគឺអញ្ចឹង ក <chat> ្កពេញប្រូស្តាតមានតែមានតែបារោសឯណាបើក្កពេញទ្រូអ៊ីតនេះកើតជំងឺទាំងបារោសទាំងស្រីណាអត់មានថារឿងបារោសរឿងប្រុសរឿងស្រីឯកើតដូចគ្នាយ៉ាងជំងឺហ្នឹងតែបើក្កពេញប្រូស្តាតគឺតែកតងបារោសទេអត់មានស្រីទេបាទអឺឥឡូវយើងយល់យល់ថាក្កពេញទ្រូអ៊ីតនៅដំណាក់នៅកនេះណារៀងដូចមេមបើអញ្ចឹងហើយទូន្ទីវាធ្វើអីទូន្ទីវាសម្រាប់បញ្ចេញនៅអរម៉ូនដើម្បីឲ្យអរម៉ូននោះដើរត្រឹមត្រូវណា អីសួរថាម៉េចបានរីចរីចមកវាមានបញ្ហាណាហើយតើរីចទៅវាធំជាងមុនណែអញ្ចឹងវាមានបញ្ហារបស់វានៅអង្កហ្នឹងនៅក្រពេញធេរ៉ូអ៊ីតហ្នឹងណាដោយសារប្រព័ន្ធការពះដើមມັນត្រឹមត្រូវដោយសារលាកដោយសារវាអាចដុសសាច់ដោយសារតែការប្រែប្រាស់ថ្នាំអរម៉ូនច្រើនជ្រុលអីជាដើមឡាក់អាហ្នឹងសួរតែវាជាកកណាហើយនឹងសារជាតិរ៉ែឈ្មោះអាយ៉ូឌីនហ្នឹងក៏ជាកកអញ្ចឹងបានជំងឺក្រពេញធេរ៉ូអ៊ីតនេះជាទូទៅវាឲ្យតម នៅនិយាយដល់នឹងរឿងត ோம் តែគេឲ្យត ோம் តាក់តងទៅនឹងគ្រឿងសមុទ្រណាគ្រឿងសមុទ្រត ோம் ដាក់ខាតអាជំងឺហ្នឹងព្រោះការត ோம் ហ្នឹងចេះទេការត ோம் ហ្នឹងគេគេគេខ្លាចវាសម្បូរតដោយសារជាតិរ៉ែនឹងជ្រុលណាអានឹងដើម្បីកុំឲ្យវាសកម្មជ្រុលទៀតណាត ோம் ហ្នឹងបន្តែជួនកាលវាមិនមែនមកពីសារជាតិរ៉ែហ្នឹងទេណាវាមិនមែនមកពីអា IOD ហ្នឹងទេវាអាចមកពីរឿងផ្សេងច្រើនជាងព្រោះអារ៉ែគ្រឿងសមុទ្រហ្នឹងវាតិចទេ បានដល់កាន់តែតមទៅក៏វាល្អដែរដើម្បីឲ្យឆាប់ជីអីចឹងទៅបាទអញ្ចឹងឥឡូវនិយាយពីរោគសញ្ញាចុះឥឡូវសញ្ញាវាឲ្យយ៉ាងម៉េចណាបើសិនដល់បងបងអូនអូនមិនតន់បានមកដោះស្រាយទេឬក៏នៅឆ្ងាយតាណាតាណាតើសញ្ញានៃការរីកក្ពਿੰញទូររ៉ីតហ្នឹងតើសញ្ញាវាឲ្យរបៀបម៉េចណាបាទសញ្ញាវាឲ្យយ៉ាងដឹងបើសញ្ញាហ្នឹងពីស្រាលអត់ដល់ដឹងទេដល់វាងធ្ងន់បន្តិចបានចាប់ដឹងដឹងអារឿងជំងឺវាអញ្ចឹងហ៎ បាទពួកមនុស្សយើងមានតែថៃតွမ်းអីអត់ផងណាគោលការណ៍ថៃតွမ်းគ្មានទេមានជាបាលណាម្នាក់ម្នាក់ចាំតរោជាបាលហ្នឹងបើរឿងថៃតွမ်းគឺសរោបដោយនិយាយហ្នឹងអញ្ចឹងតឡជំងឺនេះវាឲ្យសញ្ញាឃើញហ្នឹងឲ្យសញ្ញាឃើញវាចូលឧបមាថាឥឡូវកម្រិតនៃការឈឺ100វាសឹងឲ្យឈឺ50%បើឲ្យសញ្ញាមកណាបានវាឲ្យសញ្ញាយើងដឹកហ្នឹងអញ្ចឹងបានយើងតរោដំណោះស្រ័យហ្នឹងអញ្ចឹងបានថាយើងយល់ឥឡូវសញ្ញាមួយ គឺអារំភ័យភ័យអន្តះសាអារំអន្តះសាណារឿងភ័យភ័យរឿងអន្តះសាជន្មមើណាបើសិនណាយើងមើទៅរឿងដូចចឹងឯងដូចរឿងភ័យភ័យអន្តះសាឯងចឹងទៅណាប៉ុន្តែសញ្ញាទាំងអស់វាផ្សំគ្នាទៀតវាមិនតែមួយទេជួនកាលភ័យដោយសាររឿងរឿងកតាផ្សេងឯងយើងថារីកក្កិញប្រុសតិក្កិញធេរ៉េដែរមែនទេអានឹងយើងមើទៀតណាវាផ្សំសញ្ញារបស់វាណា បាទអូម៉ារ៉ាភ័យខ្លាចគេដឹងរឿងអីចឹងទៅហើយហ្នឹងរឿងផ្សេងណាហ្នឹងមែនរីកក្ពਿੰញតិរអីទេបាទដូចទឹកខ្លោររវិលអីគូផឹកហ្នឹងដើម្បីឲ្យសារីយើងដើរត្រឹមត្រូវហ្នឹងណាបើខ្ញុំបាទទទួលទានរងអីបាទអញ្ចឹងអារម្មណ៍ណាស់អារម្មណ៍ភ័យភ័យអារម្មណ៍ផ្ទះសាមើលទៅណឺវើស្ហ្នឹងវានិយាយអង់គ្លេសហៅថា nervous អារម្មណ៍មិននៅក្នុងខ្លួនណាអារម្មណ៍មិននឹងណោមិននៅក្នុងខ្លួនឃើញណាអានឹងតាក់ទងផ្លូវអារម្មណ៍ចឹងហ៎ភ័យភ័យអ្នកសាដូចអត់នៅក្នុងខ្លួននេះអារម្មណ៍ហ្នឹងលៀងផ្អើលផ្អើលណាដូចជាយ៉ាងម៉េចយ៉ាហ្នឹងមិនដឹងអត់ស្រួលហៃហ្នឹងគឺបីតាហើយអ្នកហ្នឹងស្គមភ័យច្រើនណាភ័យច្រើនអ្នកកើតអញ្ចឹងស្គមនៅរឿងភ័យភ័យរឿងអីអញ្ចឹងហើយមួយទៀតគាត់មិនហ៊ានធ្វើដំណើរអីទេដោយសារដឹងខ្លួនថាមានជាជំងឺប្រភេទអញ្ចឹងចឹងណាបាទអញ្ចឹងយើងមើលយើងមើលអ្នកដែល អ្នកដែលកើតជំងឺរីកកពីងទ្រូអ៊ីតហ្នឹងគឺសញ្ញាដែលឲ្យបង្ហាញឲ្យឃើញដឹងហ្នឹងគឺភ័យអារម្មណ៍នៅក្នុងខ្លួនអារម្មណ៍ផ្ទះសាណាបាទបើសិនយើងមានអារម្មណ៍ប្លែកអញ្ចឹងអញ្ចឹងអាហ្នឹងក៏អាចស្រួលដែរណាយើងគិតគូរមិនមែនតែនហ្នឹងដឹងខ្លួនបាទហើយយើងឃើញអ្នកជំងឺបើនិយាយអ្នកជំងឺហ្មងគាត់ដឹងអាមានអារម្មណ៍ហ្នឹងដោយស្វ័យប្រវត្តដែរបាទមួយទៀតពិបាកដេកណាពិបាកដេកហ្នឹងដេកក៏ពិបាកដេកដែរជំងឺរីកកពីងទ្រូអ៊ីតហ្នឹង ពិបាកដេកណាអឺថប់ដង្ហើមពិបាកដកដង្ហើមណាចង្កល់ណាបាទពិបាកដកដង្ហើមមិនក៏មានដែរណារឿងប៉ោងកណាអានឹងពិបាកដកដង្ហើមអស់កម្លាំងសញ្ញាណាសញ្ញានៃការរីកគភិញព្រោះនៃកភិញទីរ៉េតនេះគឺអស់កម្លាំងបាទអញ្ចឹងគឺសញ្ញាឲ្យដឹងបងបងប្អូនអាចរៀនពីសញ្ញាហ្នឹងទៅពិបាកដេកណាអស់កម្លាំងណាចំណាំមើលអញ្ចឹងហើយរឿងថប់រឿងពិបាកដកដង្ហើម បាទបាទហើយសញ្ញាដែលឲ្យដឹងខ្លាំងជាងគេបំផុតណាសញ្ញាដែលឲ្យដឹងឃើញចាស់ស្ដ代ញអានឹងគឺហើមកពកលៀនភ្នែកណាសញ្ញានឹងដឹងអានឹងមិនបាច់ចាំបបាទេវាឲ្យយ៉ាងណាមកបាទឃើញមកភ្នែកនឹងលៀនមិនមែនដោយយើងភ្នែកយើងធម្មតាយ៉ាងនេះឃើញក្នុងរូបភាពបងបងប្អូនមើលតាមរូបភាពឃើញណាណាអញ្ចឹងបើសិនណាសង្កេតទៅឃើញភ្នែកថាឯងលៀនលៀនខុសប្រកបដៃអានឹងវាវាជារឿងរបស់ក្ពិញទីរ៉ូអ៊ីតដែរដែលផ្នែកយើងគេហៅថាម៉េច គេហៅតពោកជាតិពុលណាពោកជាតិពុលហ្នឹងគឺពោកក្នុងកហ្នឹងតាមពិតបើយើងនិយាយឲ្យចំអាហ្នឹងគេហៅរីតកពីងតិរ៉ីតប៉ុន្តែជាសារខ្មែរគេហៅពោកជាតិពុលគ្រូខ្មែរគេហៅអញ្ចឹងហ្នឹងហើយយើងអាចថាអាហ្នឹងមកពីជាតិពុលច្រើនវាបានបាត់ពោកក៏អាចជាបច្ច័យដែរបាទក៏អាចជាផ្នែកមួយនៃនៃនៃការឲ្យពោកដែរ អញ្ចឹងបានពេលខ្លះក៏គេខ្ជិលហៅអីច្រើននិយាយញ៉ៃហៅពុកជាតិពុលបដោយទៅតែបើយើងនិយាយភាសាបច្ចេកទេសពេទ្យយើងហៅថារីកក្កពេញរីកក្កពេញធេរ៉ូអ៊ីតហ្នឹងទៅអាហ្នឹងចំរឿងវាទេបងតែបើយើងនិយាយតាមភាសាគូខ្មែរអានេះហៅពុកជាតិពុលអីជាដើមលាក់ហើយវាធ្វើទុកកហ្នឹងប្រហាក់លេបចំណៃប្រហាក់ដកទាំងហើយរៀងតឹងតឹងហើយសំខាន់ណាស់ផ្នែកនេះផ្នែកហ្នឹងលៀនណាអញ្ចឹងអាហ្នឹងសញ្ញាឲ្យច្បាស់ដោយអត់ចាំបាច់សង្ស័យយីណា បាទមើលៗបើសិនតែមានអ្នកអញ្ចឹងអញ្ចឹងអានឹងប្រាប់គាត់ទៅគាត់ចាប់ដើមមានជំងឺរីកក្ពਿੰងធេរ៉ូអ៊ីតដែរហើយបើសិនណាក្នុងករណីអញ្ចឹងអញ្ចឹងមកដោះស្រាយបន្ទាន់ពេលវេលាកុំទុកណាទុកទៅអាចធ្ងន់ទៅធ្ងន់ទៅហើយគាត់មានជំងឺប្រចាំកាយបាទមានជំងឺប្រចាំកាយសព្វបែបយ៉ាងទៀតណាធ្វើឲ្យគាត់នឹងបាត់បង់ការងារបាត់បង់ធ្វើការលេងកើតអស់កម្លាំងលះហិតលះហើយស្គរមិនទៀតនអានឹងវាធ្វើផលប៉ះពាល់ហើយបាយមិនបានអីទៀតព្រោះធម្មតាអឺ អាក្ក្កពេញនឹងវាមានទូនិតិប្រជែងអកម៉ូនដើម្បីឲ្យសរីរាង្គផ្សេងផ្សេងមកដើរហើយដល់វាប្រជែងជ្រុលណែដោយបានបយល់ខាងដើមអាប្រជែងជ្រុលអាចបានអាប្រជែងខ្វះអាចបានណែអានោះគឺរឿងដូចគ្នាអញ្ចឹងມັນខុសគ្នាទេខាន់បើខ្វះវាអាចពោគេវាអាចពោកឬវាអាចរីណែអូម៉ាតើវាខ្វះវាអាចពោអាចកអាចរីទេប៉ុន្តែអឺអឺភិនភាកលក្ខណៈនៃប៉ះបាល់ទៅដល់សរីរាង្គនឹងដូចដូចគ្នាសរីរាង្គគ្នាអស់កម្លាំង ណែបាយម្បានអីចឹងទៅណែស្គមរីងរាយអីជាដើមឡាដូចគ្នាអញ្ចឹងអាហ្នឹងគេហៅថា hypothyroidism អាមួយ hyperthyroidism ជាភាសាអង់គ្លេសខ្មែរយើងបកប្រែថារីកកពਿੰងធេរ៉ូអ៊ីតអាមួយគេហៅជំងឺកពਿੰងធេរ៉ូអ៊ីតអសកម្មអាហ្នឹងខ្មែរយើងបកឲ្យចំអញ្ចឹងណាថាជំងឺកពਿੰងធេរ៉ូអ៊ីតអសកម្ម បាទអសកម្មបានន័យថាវាលែងប ཅ ែងអាអកមូនវាប ཅ ែងណាស់ប ཅ ែងតិចដល់ប ཅ ែងតិចប្រើកើតកើតអានឹងរឿងមួយទៀតជំងឺនឹងថែមជន់ពីលើទៀតក៏មានបាទប៉ុន្តែมันអាចកើតពីរតណាល់គ្នាទេណាមិនអាចកើតពីរតណាល់គ្នាទេព្រោះយើងមានតែមួយទេអត់មានកើតពីរទេណែប៉ុន្តែចង់ពន្យល់ជូនអញ្ចឹងអ្នកខ្លះគាត់មានអាជំងឺអាគិពេញទេរីតអសកម្មទៅវិញណែនៅមានអញ្ចឹងណាបាទអញ្ចឹងជំងឺនឹងពកកធ្វើទុកភ្នែកណែយើងអាចដឹង បាទហើយងាយទទួលរងនៅក្តៅនៅកម្ដៅឆាប់ឆាប់ក្តៅបាទដូចថាលមលមកអាមេគេតិចអសឯក្តៅបែកញើសអីក៏មានអាហ្នឹងគឺអឺក៏ជាសញ្ញាបង្ហាញណាណាពួកក្តៅមកឆាប់ឆាប់ក្តៅហ្នឹងគឺចង់និយាយទទួលរងកម្ដៅ sensitive to heat នៅបែបនិយាយចាំទៅបាទញ័រដៃជើងណាញ័រដៃជើងមកវាអស់កម្លាំងហើយ scope បាទជំងឺហ្នឹងស្ក ோம் ហ្មងមិនមានអ្នកធាត់កើទេបើនិយាយទៅច្រើនអ្នកស្ក ோம் ស្ក ோம் ហ្នឹងហើយមូលហេតុស្ក ோம் មកវាមានអកពេញតិរ៉ីតរីកហ្នឹងបើវាស្ក ோம் ហ្នឹងឯងបើតាមពិតទៅនោះណ៎បើស្អត់មានវាមិនស្ក ோம் ទេនេះជុងកាលយើងត្រូវដឹងថាស្ក ோம் មកពីមូលហេតុអីខ្លះព្រោះអាហ្នឹងកាលណាមានជំងឺហ្នឹងក៏អត់ឃ្លៀនបាយទេណាឃ្លៀនបាយបាយមិនឆ្ងាញ់ដល់អញ្ចឹងហូបបាយទៅក៏មិនបានច្រើនអញ្ចឹងក៏ស្ក ோம் ដែរឃើញទេហើយស្ក ோம் ហ្នឹងញ័រហើយ እና នៅន <pegarlifting> ោ Entonces, sí. Entonces, ះផ rat... ្សៃនេ moi, ះជុងកាលនិយាយ <myshuman> ញឹងញ័រត right ាត់អារម្មណ៍ឥតនៅក្នុងខ្លួននេះណាអារម្មណ៍នឹងគឺថាវាអត់ស្ងាត់អត់បានទេណាអានឹងគេទៅដឹងស្រកទំនុនបេះដូងដើរញាប់បាទអានឹងបេះដូងដើរដើរញាប់ហ្នឹងដល់អញ្ចឹងទៅធម្មតាកាលណាវាខ្វះចំណីอาหารចូលក្នុងខ្លួនហើយអស់កម្លាំងអស់កម្លាំងបេះដូងចាប់ដំដើរញាប់ហ่ะប្រឹងណាបាទអញ្ចឹងរឿងវាវាច្រើនតអញ្ចឹងណា អញ្ចឹងបងបងប្អូនៗទាំងអស់ណាថ្ងៃនេះគឺប្រធានបដដ៏សំខាន់មួយតកតងជំងឺរីកកពិញធេរ៉ូអ៊ីតបាទហើយយើងដឹងហើយមូលហេតុនៃការរីកដោយសារអីហើយរោគសញ្ញាបង្ហាញឲ្យឃើញយ៉ាងម៉េចណាអញ្ចឹងបងបងប្អូនៗបើមានជំងឺនេះសូមមកដោះស្រាយបន្ទាន់ប៉ុន្តែសួរថាតើការដោះស្រាយនោះតើដោះស្រាយរបៀបម៉េចការដោះស្រាយជាទូទៅសង្កេតកន្លងមកក្រុមហ៊ុន DBC បានជួយមនុស្សច្រើន ណាស់តកតងនឹងរីកកពីងជេរ៉ៃតហ្នឹងក៏ច្រើនគ្នាកន្លងមកប៉ុន្តែយើងនិយាយពីវិជាសាស្រ្តពេទ្យអាហ្នឹងដោះស្រាយគេត្រូវប្រើប្រាថ្នាំហើយថ្នាំដើម្បីធ្វើឲ្យគេហៅថាបិណ្ឌកុំឲ្យកុំឲ្យអាកពីងជេរ៉ៃតហ្នឹងវាអាក់ធីវពេកណាដើម្បីឲ្យវាវិញចេញអរម៉ូនហ្នឹងតាមធម្មតាវិញប៉ុន្តែភ័យច្រើនដែលប្រើទៅឃើញថាលទ្ធផលខ្លះក៏បានអញ្ចឹងទៅខ្លះក៏បានស្ទើរខ្លះក៏អត់អញ្ចឹងទៅណាអាហ្នឹងក៏ឃើញអញ្ចឹង បាទមានការដោះស្រាយមួយទៀតបើសិនក្នុងករណីអឺជំងឺនោះមកធំពេកហើយធ្ងន់ពេកណាឧទាហរណ៍ថាវាធ្ងន់ពេកអាហ្នឹងគាត់វិញមិនសូវមិនសូវដល់កម្រិតហ្នឹងទេភាកច្រើនច្រើនតែជួយតន់វាធ្ងន់ពេកអាហ្នឹងត្រូវវះកាត់វះកាត់អាក្បពេញទូរីតហ្នឹងណាណាអញ្ចឹងបើបើសិនថាយើងវះកាត់ក៏បានណាដើម្បីជួយសង្គ្រោះប៉ុន្តែនៅអតិពលដែលត្រូវទទួលរងពីក្រោយការវះកាត់ទៅជាការបញ្ចេញអរម៉ូនអត់គ្រប់ទៅវិញ ណែអានឹងក៏ក៏ជាបញ្ហាចោតដែរជួនកាលវាកាត់ចេញហ្នឹងវាកាត់អាក្រពេញទីរ៉ូអ៊ីតហ្នឹងចេញប៉ុន្តែនៅពេលដែលវាកាត់ទៅនៅមនុស្សត្រូវទទួលរងជំងឺមួយទៀតហ្នឹងយើងហៅថា hypothyroidism ណែ hypothyroidism ហ្នឹងវាជាជំងឺដែលក្រពេញទីរ៉ូអ៊ីតហ្នឹងគឺមិនសូវសកម្មបានន័យថាមិនសូវសកម្មបានន័យថាវាអត់បញ្ចេញអរម៉ូនគ្រប់គ្រាន់ដល់អញ្ចឹងទៅក៏វាជាបញ្ហាចោតនៅសុខភាពនៅដដែល បាទហ្នឹងក្នុងករណីបើជួលតរោកាវះកាត់ណាអឺប៉ន្តែមិនសូវឯងមិនសូវដល់កម្រិតវះកាត់ឯងច្រើនតាយើងជួយតន់អីចឹងតើប៉ន្តែអវ័យដែលខ្ញុំចង់លើកឡើងនៅក្នុងប្រធានបត់នេះបើទៅបីថាបងបងប្អូនទទួលទទួលយកនៅក្នុងការជាបាលបែបណាក៏ដោយខាងលេបឆ្នាំពេទ្យដើម្បីធ្វើឲ្យក្កពេញទូរីតនេះមិនសូវសកម្មក៏ដោយឬក៏វះកាត់រួយឲ្យក៏ដោយ អវ័យដែលធ្វើឲ្យរាងកាយដើរល្អហើយនឹងទលយៈភាពឡើងវិញខ្ញុំបាទសូមស្នើឲ្យមានការប្រើប្រាស់អាហារបំព ون មានតែអាហារបំព ون ហ្នឹងទេណាដែលជួយឲ្យលំនឹងណាដែលជួយឲ្យលំនឹងទៅដល់អាក្កពេញនីមួយៗទាំងក្កពេញទេរ៉ូអ៊ីតក៏ឡងមកអឺយងមានអតិជនឆ្លើនដែលគាត់មានបញ្ហាពកកហ្នឹងដែលថារីកក្កពេញទេរ៉ូអ៊ីតមកប្រើជាប្រើជាទៅប្រើដល់កម្រិតដោយសារវាមិនតន់ អឺធួនខោអីទេវាទៅមកធ្វើទុកលមលម្មមដែរណាណែអញ្ចឹងប្រើទៅវាធ្វើឲ្យស្មើវិញទៅឲ្យលែងសកម្មទៅអាកាពិនធេរ៉ូអ៊ីតមកមក normal active ទៅវាជាទៅនេះជាទៅអញ្ចឹងវាអត់ឡើងខ្ពស់ពេកអត់សកម្មជ្រុលពេកហើយក៏អត់អសកម្មដែរណែការព្យាបាលដោយប្រើហាបំផនវាល្អអញ្ចឹងហ่ะហើយបើធៀបពិតទៅគឺអឺយើងត្រូវប្រើឲ្យហើយទៅហ្មងបើនិយាយចំទៅបាទនឹងត្រូវប្រើឲ្យហើយហ្មងណែ បើបើបើនិយាយចំគោលដៅណាបើសិលមូនហ្មងប្រើហើយអានេះកាពីហ្មងអត់ឲ្យកើតជំងឺអញ្ចឹងអញ្ចឹងទេហើយសួរថាចុះឥឡូវចង់ប្រើប្រើផលិតផលអីអ្វីដែលយើងត្រូវធ្វើទីមួយត្រូវលៀងជាតិពុលចាញ់ការលៀងជាតិពុលយើងប្រើ fiber ឬតែ solo នេះអាត្រូវលៀងជាតិពុលចាញ់ណាប្រើ fiber ក៏បានតែ solo ក៏បានអាហ្នឹងនិយាយពីការប្រើណាផលិតផលដែលគួរប្រើមួយណាក៏បាន ណាស់នឹងលៀងជាតិពុលក្នុងពលមានព្រោះដូចនៅក្នុងគលការអញ្ចឹងថាជំងឺហ្នឹងបើយើងនិយាយជាបរានគេហៅពុកជាតិពុលហើយមកវិជាតិពុលច្រើននឹងដែរហ្នឹងវិជ្ជាការផ្សំអញ្ចឹងដើម្បីជួយឲ្យរាងកាយហ្នឹងវាឆាប់ជាយើងត្រូវកម្ចាត់ជាតិពុលក្នុងក្នុងខ្លួនចេញតាមរយៈការសម្អាតពលធំណាផលិតផលហ្នឹងអ្វីដែលត្រូវធ្វើទី2នោះគឺប្រើប្រាស់ទឹកខ្លរ៉ូហ្វៀលដើម្បីសម្អាតឈាមណាសម្អាតឈាមណាអាហ្នឹងជាការដោះស្រាយបែបលក្ខណៈគេហៅថា អឺបន្ទੂភាពសកម្មពេករបស់ក្រពេញទីរ៉ូអ៊ីតហ្នឹងទៅលាងឈាមដើម្បីអស់ជាតិពុលក្នុងឈាមណាផលិតផលចម្បាច់ណាដែលមកខាងធម្មជាតិគឺ Spirogyra maaka ណាទៅប្រើ Spirogyra maaka ហ្នឹងគឺចម្បាច់មកអាហ្នឹងជួយឲ្យអរម៉ូនទាំង lain នៅក្នុងក្រពេញអរម៉ូនទាំង lain ក្នុងរាងកាយហ្នឹងដើរត្រឹមត្រូវទាំងរួមទាំងក្រពេញទីរ៉ូអ៊ីតហ្នឹងផងដែរឃើញទេអញ្ចឹងបាននៅក្នុងគោលការណ៍គេឲ្យប្រើអាហ្នឹងបើនិយាយចំមកគេឲ្យប្រើអាហ្នឹង ហ្នឹងតើជាទូទៅយើងមិនប្រើហើយណាយើងចាំមកឈឺហ្នឹងឯងណាជាទូទៅបាទឥឡូវបន្តជុលឈឺឲ្យមកដោះស្រាយវីតាមីនសអយើងហៅថាអ៊ីស្ទើរសនេះគឺចាំបាច់ត្រូវប្រើហើយហ្នឹងចោលម្បានទេចាំបាច់ត្រូវប្រើហើយណាព្រោះអាវីតាមីនសហ្នឹងវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជួយសុខភាពរាងកាយយើងទៅមូលនេះឲ្យរាងកាយហ្នឹងដើរត្រឹមត្រូវឲ្យទល់រយៈភាពប្រឆាំងនឹងការលាកណាប្រឆាំងនឹងសាច់ដុះអីចាដើមលាក់អូច្រើនណាស់ អញ្ចឹងបានយើងអត់សូវចោលទេហ្មងហើយយើងអាចនឹងប្រើប្រាស់នៅផលិតផលដូចជាទឹកដោះគោដំបងអីថែមទៀតទៅណាទឹកដោះគោដំបងនោះគឺជាផលិតផលដើម្បីជួយពង្រឹងប្រព័ន្ធការពារណឲ្យខ្លាំងដើម្បីកុំឲ្យដាលខុសប្រក្រតីអញ្ចឹងបើសិនបានប្រើផលិតផលទាំងប្រមាណហ្នឹងគឺថាជាហើយបើថាវាពោកលមមលមមអីដាក់ទៅជាបាត់ណាអត់មានអីចោលទេណាបាទនេះចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងជើញមកដោះស្រ ாய் យើងមកដោះស្រាយចេញបើមិនក្នុងករណីដែលមានជំងឺពកកឬពកកពុកយ៉ាងប៉ិនតែពុកខាងណាក៏ដោយខាងនេះក៏ដោយខាងនេះក៏ដោយប៉ិនតែពុកខាងនេះវារឿងផ្សេងរបស់វាណាបាទអូមែនថាយើងពកកដែរពកឆ្វេងពកស្ដាំអានឹងរឿងផ្សេងមួយទៀតដែលយើងហៅជំងឺរបេងកូនកដោអីនោះណាឬក៏របេងក្ពਿੰងទឹកអីនោះណាប៉ិនបើចំកដាលនេះកដាលហ្នឹងប៉ិនតែក្រៅបន្តិចអានឹងវាតកតងរឿងក្ពਿੰងទីរ៉ូអ៊ីតដែលកំពុងលើកឡើងនឹងឯងណា បាទចឹងបងៗប្អូនៗត្អោះនៅក្នុងប្រធានប័ត្រនេះបានយល់ហើយហើយបើសិនមានបងប្អូនកូនចៅលោកឪពុកអ្នកមាតាចាស់ចាស់អីគាត់មានជំងឺចឹងចឹងសុំមករកក្រុមហ៊ុន ABC បាទដោះស្រាយតាណាមិនចេញជឿជាក់ថាក្រុមហ៊ុន ABC គឺដោះស្រាយចេញណាគឺដោះស្រាយចេញព្រោះយើងជួយអតិថិជនច្រើនណាស់អ្នកដែលមានជំងឺរាំរៃរាំរៃបែបហ្នឹងហើយយកបាល់ខ្ញុំបាទបើមានលទ្ធភាពណាគួរតែយើងកាពីហើយហើយ ដើម្បីកុំឲ្យកើតជំងឺហើយការពៀវាមិនអស់ប្រមាណទេហើយស្រួលណាការពៀនឹងស្រួលជាងព្យាបាលព្យាបាលវាត្រូវការអស់លុយច្រើនចំណាយការពៀមានអស់ប្រមាណស្រួលបំផុតណាបាទអញ្ចឹងអរគុណច្រើនហើយសូមជម្រាបវាប៉ុណ្ណឹងហើយសំណុំពរជួយ share video តតគ្នាផងទាំងនៅក្នុង Facebook ក្តីទាំងក្នុង YouTube ក្តីបាទបងបងបងប្អូនលោកតាល្ងាយព្រីមត្តទាំងអស់នៅជឿជាក់ថាបានយល់ពីជំងឺក្កពេញរីតក្កពេញទេរ៉ូអ៊ីតនេះ បាទហើយលេខទូរស័ព្ទក្នុងហ្នឹងផេកឯក្នុងហ្នឹងកំ plei ហើយបាទអញ្ចឹងសូមជួយ share សូមជួយចែកចាយបរិមានតតគ្នាទៅកាន់អ្នកឈឺផ្សេងផ្សេងបាទសូមអរគុណសូមជម្រាបលាបាទ